លោកបែបស៊ុនអ៊ូថ្ងៃនេះខ្ញុំមានមេរៀនថ្មីមួយដែលបង្ហាញជូនអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះគឺខ្ញុំបានមើលយុទ្ធសាស្ត្រមួយរបស់ស៊ុនអ៊ូហើយខ្ញុំគិតថាយុទ្ធសាស្ត្រហ្នឹងវាល្អមែនទែនសម្រាប់ការលក់ហើយអ្នកទាំងអស់គ្នាគួរយកមកអនុវត្តតាមដើម្បីឲ្យការលក់របស់អ្នកទាំងអស់គ្នានឹងដាច់ជាងមុនហើយមានឥទ្ធិពលជាងមុនទៅលើអតិថិជនរបស់យើងស៊ុនអ៊ូក៏ថាស្គាល់សិតត្រូវច្បាស់ស្គាល់ខ្លួនឯងច្បាស់ច្បាំង100ដងឈ្នះ100ដងយុទ្ធសាស្ត្រនេះមើលមកផ្នែកទៅវាជាយុទ្ធសាស្ត្រផ្នែកសង្គ្រាមទេក៏ប៉ុន្តែបើយើងមើលមកកាន់ការលក់វិញខ្ញុំគឿថាវាក៏ជាយុទ្ធសាស្ត្រលក់ដែរបងប្អូនជឿអត់ថាបើយើងមិនស្គាល់ខ្លួនឯងផងហើយយើងមិនស្គាល់អតិថិជនផងតើយើងអាចលក់ដាច់ទេខ្ញុំគិតថាប្រហែលជាអត្រានៃការលក់ដាច់វា0តែម្ដង Yes អញ្ចឹងខ្ញុំគិតថាអ្នកលក់គឺជាសត្រូវដ៏ធំបំផុតរបស់អតិថិជនហើយអតិថិជនក៏ជាសត្រូវធំបំផុតរបស់អ្នកលក់ដែលអ្នកលក់ត្រូវតែវាយលុកអ្នកលក់ត្រូវតែបំពេញនូវសក្តីត្រូវការរបស់គាត់ប៉ុន្តែមិនមែនវាយលុកនៅក្នុងផ្លូវសង្គ្រាមកັບសម្លាប់គ្នានេះគឺវាយលុកតាមរយៈការលក់ផលិតផលទៅឲ្យអតិថិជនអញ្ចឹងអ្វីដែលយើងត្រូវដឹងមុនគេមុននឹងវាយលុកទៅលើអតិថិជនរបស់យើងទី1ត្រូវដឹងគីឡូខ្លួនឯងជាមុនសិនថាតើយើងជាអ្នកលក់គីឡូអីគេមានចំណេះដឹងអត់ទេមានជំនាញអត់ទេមានដំណោះស្រាយល្អសម្រាប់អតិថិជនខ្លួនឯងទេមានលក្ខណៈពិសេសអីមួយដែលធ្វើឲ្យអតិថិជនចាប់អារម្មណ៍ហើយនៅតាំងពីចុងសក់ដល់ចុងជើងតើយើងបានរៀបចំខ្លួនសមសួនគប់ភ្នែកអតិថិជនហើយឬនៅមួយទៀតមើលផលិតផលតើគីឡូផលិតផលយើងលក់ឲ្យអ្នកលក់ប្រភេទម៉េចអតិថិជនប្រភេទម៉េចតើគីឡូផលិតផលរបស់យើងវាអាចដោះស្រាយបញ្ហារបស់អតិថិជនកម្រិតណាហើយផលិតផលបែបណាដែលអតិថិជនត្រូវការបំផុតមើលពីខ្លួនឯងឲ្យច្បាស់សិនមុននឹងទៅលក់ឲ្យអតិថិជនចំណុចទី1ខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលខ្លួនឯងសិនស្គាល់ពីលទ្ធភាពខ្លួនឯងស្គាល់ពីផលិតផលខ្លួនឯងតាំងពី A ដល់ Z ទៅច្បាស់ថាតើផលិតផលនឹងផលិតមកពីណាប្រើប្រាស់យ៉ាងម៉េចត្រូវប្រើប្រាស់យ៉ាងម៉េចខុសទៅច្បាស់ខ្លួនឯងមុននឹងចេញទៅលក់ការលក់ដាច់មួយបានវាអាស្រ័យទៅលើប្រេកង់នៃព័ត៌មានដែលយើងផ្ដល់ទៅឲ្យអតិថិជនបើប្រេកង់ព័ត៌មានរបស់យើងនៅអតិបអតបទេលក់អត្រានៃការលក់ក៏វាមានកម្រិតដូចគ្នាអញ្ចឹងបើព័ត៌មានពីផលិតផលរបស់យើងខ្ពស់ជាងប្រហែលជាយើងអាចលក់ដាច់ច្រើនជាងមុនព្រោះអតិថិជនភាគច្រើនស្របពេចសពិលជាមួយនឹងព័ត៌មានដែលអ្នកលក់ផ្ដល់ឲ្យនេះឯងមួយទៀតខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាបើចង់វាយលុកអតិថិជនបានជោគជ័យអ្នកទាំងអស់គ្នាត្រូវតែស្គាល់ពីជំរំរបស់អតិថិជនមានន័យថាស្គាល់ថាតើគាត់នៅទីណាអតិថិជនរបស់គោដៅយើងនៅទីណាហើយគាត់ជាអ្នកណាគាត់ត្រូវការអីគាត់មានបញ្ហាអីខ្លះនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់គាត់យើងចង់ទៅរកអ្នកណាម្នាក់យើងទៅស្គាល់អាស័យដ្ឋានរបស់គេយើងចង់ធ្វើសង្គ្រាមជាមួយនឹងអ្នកណាម្នាក់យើងទៅស្គាល់ថាតើជំរំតបរបស់គេនៅកន្លែងណាហើយគេមានស្បៀងបណ្ណាហើយគេត្រូវការអីខ្លះត្រូវដឹងឲ្យច្បាស់អញ្ចឹងការលក់ក៏ដូចគ្នាត្រូវដឹងថាតើអតិថិជនមានលទ្ធភាពប៉ុណ្ណានៅក្នុងទិញក្នុងការទិញផលិតផលរបស់យើងហើយអតិថិជនគោដៅយើងនឹងជាមនុស្សមានជីវភាពប្រភេទម៉េចគាត់នៅទីណាគាត់ចង់បានអីគាត់ជួបបញ្ហាអីខ្លះក្នុងជីវិតរបស់គាត់រកឲ្យឃើញចំណុចនឹងឲ្យច្បាស់ជាមួយនឹងអវ័យដែលជាជីវិតរស់នៅរបស់គាត់បន្ទាប់មកយើងចាប់ផ្ដើមធ្វើការជាមួយគាត់ធ្វើយ៉ាងម៉េចចូលឲ្យដល់គាត់បើចូលមិនដល់ក៏វាយមិនឈ្នះអតិថិជនដែរអញ្ចឹងចូលឲ្យដល់អតិថិជនស្គាល់ចំណុចខ្សោយរបស់អតិថិជនហើយព្យាយាមលក់ផលិតផលនោះទៅឲ្យគាត់ខ្ញុំជឿថាចំណុច2នឹងវាមិនតាន់អស់ទេប៉ុន្តែវាជាផ្នែកមួយដែលជំរុញឲ្យការលក់របស់យើងមានឥទ្ធិពលទៅលើអតិថិជនពួកយើងបានស្គាល់ខ្លួនឯងច្បាស់មួយទៀតយើងក៏បានស្គាល់ពីអតិថិជនច្បាស់ដែរអញ្ចឹងយើងស្គាល់គីឡូអតិថិជនយើងស្គាល់គីឡូយើងច្បាស់សម្រួលឬក៏យើងអាចសេរីឲ្យវាគីឡូ2នឹងវាប្រដំប្រសងគ្នាអាចស៊ីមេត្រីជាមួយគ្នាខ្ញុំជឿថាយើងនឹងអាចនឹងលក់ដាច់